នៅវេលាម៉ោង1រសៀលនៃថ្ងៃទី15ខែមីនាឆ្នាំ1973លោកចេងហេងត្រូវបានគេជ្រើសតាំងជាប្រមុខរដ្ឋថ្មីឯលោកអិនតាំបានក្លាយទៅជាប្រធានរដ្ឋសភាជំនួសលោកចេងហេងរីឯលោកលន់នល់នៅកាន់តំណែងជានាយករដ្ឋមន្ត្រីដដែល អ្នកកសែតអាមេរិកាំងម្នាក់ឈ្មោះលោកហងរីកាមដែលបានទៅរាយការណ៍ព័ត៌មានពីប្រទេសកម្ពុជានាដំណាក់កាលនោះបានរៀបរាប់ថាក្រោយព្រឹត្តិការណ៍នៃថ្ងៃ18មីនានោះឈ្មោះវិថីនានានៅក្រុងភ្នំពេញដែលជាប់ទាក់ទិនទៅនឹងព្រះញាតិវង្សានុវង្សខ្មែរត្រូវគេបដូរឈ្មោះព្រះឆាយាលក្ខណ៍របស់សម្តេចព្រះនរោត្តមសីហនុត្រូវគេដោះចោលនិងតាំងជំនួសវិញដោយរូបថតរបស់លោកជេងហេងដែលត្រូវបានគេផ្តិតពង្រីកធំធំ អ្នកទស្សនយោបាយរាប់រយអ្នកដែលប្រឆាំងនឹងនយោបាយសម្រុះសម្រួលជាមួយពួកវៀតណាមរបស់សម្តេចព្រះនរោត្តមសីហនុត្រូវគេដោះលែងឲ្យមានសេរីភាពកាសែតនិងព្រឹត្តិបត្តិព័ត៌មាននានាដែលធ្លាប់តែសរសេរបញ្ចោចបញ្ចើព្រះប្រមុខរដ្ឋសីហនុបែរទៅជាសរសេរព្រោះព្រឹសប្រឆាំងនឹងព្រះអង្គវិញម្ដងសម្តេចព្រះនរោត្តមសីហនុបានទទួលដំណឹងអំពីសភាជាតិខ្មែរ បោះឆ្នោតទម្លាក់ព្រះអង្គពីដំណែងប្រមុខរដ្ឋនៅពេលដែលព្រះអង្គកំពុងទៅធ្វើដំណើរតាមរថយន្តចេញពីក្រុងមូស្គូទៅកាន់ព្រលានយន្តហោះក្នុងព្រះរាជដំណើរយាងទៅកាន់ក្រុងប៉េកាំងនៅក្នុងសៀវភៅសង្គ្រាមខ្ញុំជាមួយនឹងពួកសេអ៊ីអាព្រះអង្គទ្រង់បានរៀបរាប់ថានៅពេលដែលព្រះអង្គកំពុងទៅគង់ក្នុងព្រះទីនាំងនោះនាយករដ្ឋមន្ត្រីសូវៀតលោកកូស៊ីជិនបានងាកមកទូលព្រះអង្គថា មានការបោះឆ្នោតដកសេចក្តីទុកចិត្តពីព្រះអង្គនៅក្នុងសភាជាតិខ្មែរតើរឿងនេះមានន័យយ៉ាងណាព្រះអង្គសម្តេចព្រះនរោត្តមសីហនុក៏ទ្រង់ឆ្លើយតបវិញថានេះគឺមានន័យថាខ្ញុំត្រូវគេបណ្តេញចេញពីដំណែងហើយព្រះអង្គក៏ទ្រង់មានព្រះបន្ទូលបន្តថាព្រះអង្គទ្រង់នឹងប្រយុទ្ធតបតទៅវិញសម្តេចព្រះនរោត្តមសីហនុបានទ្រង់យាងទៅដល់ក្រុងប៉េកាំងនៅថ្ងៃទី19ខែមីនា នៅឯក្រុងប៉េកាំងសម្តេចព្រះនរោត្តមសីហនុត្រូវលោកនាយករដ្ឋមន្ត្រីចិនជូអេងឡាយនិងលោកនាយករដ្ឋមន្ត្រីវៀតណាមខាងជើងផាំវ៉ាន់ដុងបញ្ចុះបញ្ចូលឲ្យព្រមព្រៀងចូលរួមជាមួយចលនាតស៊ូដែលគ្រប់គ្រងដោយចិននិងវៀតណាមខាងជើងដែលគេឲ្យឈ្មោះថារណសិរ្សរួបរួមជាតិខ្មែរព្រះអង្គត្រូវបានគេថ្វាយតំណែងជាព្រះប្រធាននៃរណសិរ្សនេះបន្តិចម្ដងៗក្រុមជនដែលធ្លាប់ជាសត្រូវរបស់ព្រះអង្គ មានខៀវសំផននិងជនដែលព្រះអង្គធ្លាប់ឲ្យឈ្មោះថាជាពួកខ្មែរក្រហមជាច្រើនបានមកចូលរួមជាមួយនឹងចលនារណសិរ្សរួបរួមជាតិនេះនៅថ្ងៃទី21ខែមីនាឆ្នាំ1976សម្តេចព្រះនរោត្តមសីហនុទ្រង់បានចេញសេចក្តីថ្លែងការណ៍មួយអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសនាំគ្នាងើបតតាំងជាមួយក្រុមលោកលន់នល់និងកិច្ចខ្លួនដើម្បីចូលរួមជាមួយនឹងរណសិរ្សរួបរួមជាតិខ្មែរ ឯកសារប្រវត្តិសាស្ត្ររបស់លោកសាស្ត្រាចារ្យ David Chandler បានសរសេរថាក្រោយការចេញសេចក្តីអំពាវនាវរបស់សម្តេចព្រះនរោត្តមសីហនុនោះភ្លាមបាតកម្មគាំទ្រព្រះអង្គក៏បានកើតឡើងព្រោងព្រាតនៅតាមខេត្តភៀកខាងកើតមួយចំនួនភ្លាមដែរចំណែករដ្ឋាភិបាលបរទេសនិងអ្នកការទូតនានាវិញបានប្រឈមមុខទល់នឹងបញ្ហាដ៏ពិបាកសម្រាប់ចិត្តមួយ គឺថាតើត្រូវទទួលស្គាល់លោកជេងហេងនិងរដ្ឋាភិបាលរបស់លោកលន់នល់ឬត្រូវគាំទ្រសម្តេចព្រះនរោត្តមសីហនុនិងរណសិរ្សរួបរួមជាតិថ្មីរបស់ព្រះអង្គលោក Justin Caulfield បានសរសេរថាសូម្បីតែប្រទេសចិនភ្លាមៗនោះក៏មិនទាន់ប្រកាសក្នុងចិត្តថាតើត្រូវប្រកាន់ជំហរបែបណាដែរទោះបីជាចិនបានទទួលបដិសណ្ឋារកិច្ចព្រះអង្គក្នុងឋានៈជាព្រះប្រមុខរដ្ឋនៅក្នុងប្រទេសចិនក៏ដោយ លោកបន្តថារហូតទាល់តែពួកលន់នល់បដិសេធចិនប្រើប្រាស់ព្រំដែនខ្មែរវៀតណាមទើបចិនបានប្រកាសការគាំទ្រដោយគ្មានលក្ខខណ្ឌដល់សម្តេចព្រះនរោត្តមសីហនុលោកបានសរសេរថាលោកប្រធានាធិបតីងៀនវ៉ាន់ធៀវនៃវៀតណាមខាងត្បូងបានទទួលដំណឹងពីការទម្លាក់សម្តេចព្រះនរោត្តមសីហនុដល់ក្តីរីករាយក្រៃលែងចំណែកការពាក់ព័ន្ធរបស់សហរដ្ឋអាមេរិកវិញ មានការអះអាងថាសហរដ្ឋអាមេរិកមិនបានចូលរួមអ្វីទាំងអស់នៅក្នុងផែនការទម្លាក់សម្តេចព្រះនរោត្តមសីហនុនេះលោក Justin Caulfield អ្នកនិពន្ធសៀវភៅខ្មែរក្រោកបានដកស្រង់សម្ដីរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Henry Kissinger ថាដំណឹងអំពីការទម្លាក់សម្តេចព្រះនរោត្តមសីហនុពីដំណែងព្រះប្រមុខរដ្ឋបានធ្វើឲ្យលោកមានការភ្ញាក់ផ្អើលជាខ្លាំង